ថ្ងៃនេះមានអីថ្មីប្លែកបង្ហាញជូនបងប្អូនហើយហើយអ្នកទស្សនាទាំងអស់គ្នាចាំមើលថាចុងវីដេអូនេះទាយត្រូវឯងខមមិនលេងមើលថាខ្ញុំកំពុងធ្វើអីនេះឥឡូវមានអ្នកអាប់ដែកមានអ្នកកាត់ដែកហងហើយរៀបចំកំពុងតែធ្វើផងនេះសាដែកផងស្អីផងអញញ៉ៃណាហើយកំពុងតែរៀបចំនេះណាធ្វើនេះមិនធម្មតាណាសិតតែអ្នកជំនាញមហាហើយអាថាអ្នកផ្សារខ្លាចភ្លើងផ្សារផ្សាររត់ផ្សារផ្សាររត់ហើយបងប្អូនចង់ដឹងថាហ្នឹងស្អីគេទេអេច្រឡំចង់ដឹងបងប្អូនទាយដឹងថាហ្នឹងស្អីគេទេខមមិនប្រាប់ម្នាក់មួយមកនេះអើកំពុងកាត់សារមិនលេងសើចទេនេះលះបងសម្បើមណាស់ហើយតកែត្រៀមខ្លួនហិនហោចទៀតហើយដោយសារជាងជាងធ្វើនេះអូសិតតែកំពូលនៅជំនាញពេកជំនាញដល់កំពូលហ៎បាទឥឡូវរៀបចំធ្វើបងប្អូនបង្ហាញជូនបងប្អូនមើលឥឡូវអីអត់ប្រាប់ទេតើខមមិនមើលថាអាកំពុងផ្សារហ្នឹងអាហ្នឹងស្អីគេបងប្អូនណាគេទាយត្រូវចែក5ដុល្លារជូនហ្មងនេះមែនទេអរអ្នកខ្លាំងចង់ដឹងថាអាចទាយត្រូវទេថាហ្នឹងស្អីគេហ្នឹងហើយដល់កកំពូលជាងជាងខ្ញុំនេះផ្សារខ្លាចភ្លើងខ្លាហើយរត់គិចភ្លើងអឺដល់កហើយសារអ្នកជំនាញ